មណាកូនមាសម្ដាយដួលហើយត្រូវតែក្រោកណាកូនជីវិតរបស់កូននៅវែងឆ្ងាយណាស់កូនមិនត្រូវបញ្ចប់ដំណើរជីវិតរបស់កូនត្រឹមតែប៉ុណ្ណឹងទេនាវាជីវិតរបស់កូនត្រូវតែបន្តទៅមុខជានិច្ចទោះបីជាត្រូវឆ្លងកាត់ព្យុះភ្លៀងរលកសមុទ្រយ៉ាងណាក៏កូនកុំចុះចាញ់ឲ្យសោះកូនអើយធម្មតាទេជីវិតតែងតែជួបទុក្ខជួបឧបសគ្គអញ្ចឹងឯងគ្មាននរណាម្នាក់គេចផុតបានឡើយតែសំខាន់កូនត្រូវតែរឹងមាំដើម្បីឆ្លងកាត់វាឲ្យបានម៉ែជឿថាកូនរបស់ម៉ែអាចធ្វើបានកូនរបស់ម៉ែពូកែណាស់គឺពូកែតស៊ូពុះពៀដោះស្រាយបញ្ហាគ្រប់បែបយ៉ាងកូនរបស់ម៉ែពូកែទ្រាំគឺទ្រាំដល់ទីបំផុតដោយភាពរឹងមាំណាកូនត្រូវជួយយោងខ្លួនឯងឲ្យផុតពីភាពអន្តការដ៏ខ្មៅងងឹតនៃជីវិតនេះឲ្យបានណាកូនត្រូវតែរឹងមាំឲ្យបានគ្រប់គ្រាន់ដើម្បីបានជាទីពឹងសម្រាប់ខ្លួនឯងព្រោះគ្មាននរណាម្នាក់ដែលជាទីពឹងដ៏ប្រសើរក្រៅអំពីកូនខ្លួនឯងនោះឡើយខ្លួនកូននេះហើយដែលជាទីពឹងដ៏សំខាន់របស់កូនបើកូនទន់ជ្រាយតានរណាគេនឹងមកជួយកូនបានពុកម៉ែអាចជាទីពឹងរបស់កូនបានតែនៅពេលដែលពុកម៉ែនៅមានជីវិតតែប៉ុណ្ណោះពុកម៉ែមិនអាចជាទីពឹងរបស់កូនរហូតបានឡើយពេលអត់ពីពុកម៉ែទៅកូនត្រូវតែពឹងខ្លួនឯងជួយខ្លួនឯងប្រឹងខ្លួនឯងទើបជីវិតរបស់កូនបានភ្លឺស្វាងកូនកុំដេកចាំព្រេងសំណាងឬដេកចាំការបន់ស្រន់ព្រោះការបន់ស្រន់ឬព្រេងសំណាងវាមិនអាចកើតឡើងបានទេបើកូនមិនសាងវាឡើងនោះកូនចង់បានផលផ្លែផ្កាតែកូនមិនដាំដុះសាបព្រោះពូជពីខាងដើមទេតើឲ្យបានផ្លែផ្កាមកពីណាបេះយ៉ាងណាបើកូនចង់បានជីវិតមួយដែលល្អប្រសើរតើតែកូនប្រឹងប្រែងសាងវាដោយខ្លួនឯងហើយដើម្បីសាងជីវិតរបស់កូនឲ្យបានល្អប្រសើរទៅបានផ្ដើមដំបូងគឺកូនត្រូវតែរឹងមាំព្រោះភាពរឹងមាំវាគឺជាគ្រឹះដែលអាចជួយទប់ជួយទ្រជីវិតរបស់កូនកុំឲ្យដួលបានដូច្នេះហើយទើបម៉ែតែងតែប្រាប់កូនជារឿយៗថាកូនត្រូវតែរឹងមាំអត្ថបទវាចាមាសរបស់ម៉ែអានដោយភិក្ខុច័ន្ទមេងហួរ